ប្រគល់ម្ចាស់គ្រប់ប្រែអង្គជាទីគ្រប់សក្ការៈបងប្អូនជនរួមជាតិជាទីគ្រប់និងជាទីរាប់អាននៅថ្ងៃនេះខ្ញុំបាទក្នុងនាមអ្នកនាំពាកឯកឧត្តមអភិសន្តិបណ្ឌិតសសុខាអបនិយោរមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃសូមអានជូននៅសេចក្តីប្រកាសបដិសេធរបស់អ្នកនាំពាកដែលមានខ្លឹមសារដើមទាំងស្រុងដូចតទៅអ្នកនាំពាកឯកឧត្តមអភិសន្តិបណ្ឌិតសសុខាអបនិយោរមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃសូមជំរាបជូនសាធារណជនជ្រាបថា ថ្មីថ្មីនេះមានបុគ្គលឆ្លាតឱកាសមួយចំនួនបានតាំងខ្លួនជាសាច់ញាតជាក្រុមកាងាជាចំណុចការរបស់អេដាមអភិសន្តិបណ្ឌិតដើម្បីធ្វើជាបង្ឯកកາງក្នុងដំណោះឯកជនឬដាក់សម្ពីតមកលឺអាញាធោសមត្ថកិច្ចឲ្យផ្ដាល់ប្រាក់ជាធនោទៅនឹងការមិនចាត់វិធានការនានានឹងខ្លះទៀតបានតម្រូវឲ្យបង្ប្រាក់ជាប្រចាំខែជាធនោនឹងការសម្របសម្រួលខុសច្បាប់ផ្សេងផ្សេងជាដើមទន្ទឹមនេះ ក៏មានបកគលឆ្លៀតឱកាសខ្លះទៀតបានប្រាស្រ័យតំណែងដំណងសង្គមទូទៅនិងរូបថតជាមួយអាដាមអភិសន្តិបណ្ឌិតបង្ហាញបង្អួតដោយកុហកជនបរទេសថាខ្លួនជាក្រុមការងារជាជំនួយការឬមានតំណែងដំណងចិត្តស្និទ្ធជាមួយអាដាមអភិសន្តិបណ្ឌិតដើម្បីទាញយកផលប្រយោជន៍ក្នុងគ្រាដែលជនបរទេសទាំងនោះពុំដឹងពីការពិតជាងនេះទៅទៀតក្នុងកិច្ចប្រតិបត្តិការសើបអង្កេតស្រាវជ្រាវនិងបង្ក្រាបករណី Call Center ក៏មានបកគលខ្មែរនឹងជនបរទេសខ្លះឆ្លៀតឱកាសប្រើឈ្មោះអាដាមអភិសន្តិបនិតទៅបន្លាចគំរាមកំហែងបន្ទិចបង្អាក់ការងាររបស់អាជ្ញាធរនិងសមាទិកថែមទៀតផងមិនត្រឹមតែប៉ុណ្ណោះក៏មានការបង្កើតពាក្យចចាមអារ៉ាមខ습ខ្ជៀវក្នុងចេតនាទុច្ចរិតអុចអាលញុះញង់បង្ខូចកេរ្តិ៍ឈ្មោះអាដាមអភិសន្តិបនិតថាជាអ្នកនៅពីក្រោយទីតាំង call center ខុសច្បាប់ឬជាប់ពាក់ព័ន្ធនឹងផលប្រយោជន៍របស់ក្រុមហ៊ុននេះ ក្រុមហ៊ុននោះដោយក្រំតែផ្នែកលើមុខថត់ជាមួយគ្នាឬទំនាក់ទំនងក្នុងសង្គមជាធម្មតាអ្នកនំពាកសោមសង្កត់ធ្ងន់ថាអេដាមអាភិសន្តេបណ្ឌិតប្រកັນសុចរិតធរជាមេគីជីវិតទាំងក្នុងកិច្ចការបំរើជាតិនិងប្រជាជននិងទាំងក្នុងសកម្មភាពទំនាក់ទំនងសង្គមសម្រាប់សាធរជនអេដាមអាភិសន្តេបណ្ឌិតតែងផ្ដាល់ការគ្រប់ស្រឡាញ់និងរពអានក្នុងស្មារតីជាជនរួមជាតិ ហើយសម្រាប់ធរជនជាតិនិងអន្តរជាតិអេដាមមភីសិនទេបនិតតែងតែចូលរួមផ្ដល់ការលើកទឹកចិត្តគ្រប់គ្រងស្ររូបសម្រួលបង្កលក្ខណៈឲ្យធ្វើសកម្មភាពស្របទៅតាមច្បាប់នៃព្រះរាជាណាចក្រកម្ពុជាដើម្បីនាំមកនូវផលប្រយោជន៍ដល់ជាតិនិងប្រជាជនពលគឺมันគ្រប់គ្រងច្បាស់ខាត់រលសកម្មភាពដែលធ្វើឲ្យប៉ះពាល់ដល់កិត្តិយសក្រុមគ្រួសារនិងឋានតំណងកម្ពូលកំពូលរបស់រាជរដ្ឋាភិបាលនិងគណៈបក អ្នកនំពីអាដាមអភិសន្តិបណ្ឌិតសូមថ្កោលទោសយ៉ាងដាច់អហង្ការនិងស្នើបញ្ឈប់ជីវិំន្តរបស់បុគ្គលដែលប្រព្រឹត្តឈ្មោះអាដាមអភិសន្តិបណ្ឌិតដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនជាពិសេសចំពោះជនដែលបង្កើពាក្យចោទប្រកាន់លៀបពណ៌អយកគុណធម៌ផ្ទុយពីការពិតមកលើអាដាមអភិសន្តិបណ្ឌិតក្នុងន័យនេះសោមញ្ញធមមានសមត្ថកិច្ចចាត់វិធានការតាមផ្លូវច្បាប់ឲ្យបាន្មើងម៉ាត់បំផុត ជាមួយគ្នានេះសូមសាធនៈជនមេត្តាកំជឿលើបកគលទាំងនោះនឹងសូមតេកតងមកខុតកាល័យអាដាំអភិសន្តិបណ្ឌិតប្រសិនបើមានការសង្ស័យដោយប្រការណាមួយនឹងសូមដាក់ពាក្យបណ្ដឹងទៅកាន់ស្មាតកិច្ចតាមផ្លូវច្បាប់ក្នុងករណីដូចថាខ្លួនជាជនរងគ្រោះនៃអង្គើនោះថ្ងៃអង្គា12រោចខែអាសត់ឆ្នាំរងឆោស័កពុទ្ធសករាជ2568រិទ្ធិនីភ្នំពេញ ថ្ងៃទី29ខែតុលាឆ្នាំ2024អ្នកនំពៀអៃដាមអភិសន្តិបណ្ឌិតសូមអរព្រះគុណនិងសូមអរគុណវ៉ាវ៉ា007ជាជំរឿវេទិកាកសានដែលល្អបំផុតសម្រាប់លោកអ្នកវ៉ាវ៉ា007ធំជាងគេល្អផ្ដាច់គេ